ឥឡូវផ្លូវដែកផ្លូវដែករបស់យើងក៏ត្រូវធ្វើទំនើបកម្មហើយធ្វើឲ្យប្រសើរឡើងថ្ងៃមុនឃើញក្រុមហ៊ុនរបស់ Royal Railway ហ្នឹងក៏បានបញ្ជាកម្ពងទិញទូអតេភ្លើងច្រើនពីជប៉ុនបាទដើម្បីយើងអាប់ក្រេតខ្ញុំថាថ្ងៃណាលួចជីសតាំងពីមុនឡើងបោះឆ្នោតទៅលួចជីសមិនទាន់បានឥឡូវលួចលែងបានជីសម្ងឥឡូវយើងមានផ្លូវដែលមានស្រាប់ជុំតាឥឡូវកុំអើគិតរឿងផ្លូវលបឿនលឿនអាតេះភ្លើងលបឿនលឿនថ្លៃហ่ะទុកថ្ងៃក្រោយធ្វើម៉េចឲ្យប្រសើរឡើងនៅអាផ្លូវដែកដែលយើងមានស្រាប់នេះបាទដើម្បីធានានឹងការដឹកជញ្ជូនទាំងមនុស្សទាំងទំនិញឥឡូវយើងមាន2កង់មួយកង់ខាងជើងពីប៉ោយប៉ែតមកភ្នំពេញហើយមួយកង់ខាងត្បូងពីភ្នំពេញមកខេត្តព្រះសីហនុទិសនិរតីអាកង់ខាងត្បូងនេះយើងរត់បាន80គីឡូម្ដងសម្រាប់អ្នកដំណើរពេលថ្ងៃមុនឃើញដូចនៅអលាក់ឡើយឃើញហើយសង្ឃឹមថាទូមកថ្មីនេះអ្នកអញ្ញាគិតមេងគាត់ថាមកថ្មីនេះជិះទៅស្រួលដូចជីកប៉ាស់ហើយហើយដឹកទំនិញបាន50គីឡូម្ដងប៉ុន្តែនៅខាងជើងយើងមានអត់ទាន់ទេលបឿននៅតិចអញ្ចឹងវាពេលវេលាវាធ្វើឲ្យការដឹកជញ្ជូនក៏លំបាកអញ្ចឹងយើងក្រសួងសាធារណការបានរៀបចំផែនការហើយយើងកំពុងធ្វើការដើម្បីធ្វើអាកំណត់នឹងយើងដូចមានអា track ហើយដែកហើយនៅពេលរៀបចំដោះបាទដើម្បីយើងទំនើបវាឲ្យថ្មីរត់បាន80គីឡូដូចអាខាសត្បូងដែរបច្ចុប្បន្នទៅតាមប្រកបសិទ្ធបាទឥឡូវការដឹកជញ្ជូនតាមផ្លូវអាតេះភ្លើងរបស់យើងតិចហ่ะមកកុងតឺន័រនេះបើគិតជាចំនួនបានតែ6ទៅ 7% តែប្រព័ន្ធនោះនៃទំនិញដែលដឹកនៅពងផែយើងដែលដឹកតាមប្រទេសភ្លើងចូលនេះបាទប្រហែលលានតោននឹងដឹកតែ6ទៅ 7% ទៅតាមប្រទេសភ្លើងមានសក្តានុពលធំដែលអាចដឹកទំនិញជាពិសេសទំនិញតែម្ដងបាទតាមនេះឲ្យកាន់តែកើនបាទអញ្ចឹងទៅពង្រឹងទៅលើផ្លូវដែកនេះបាទហើយសូមឲ្យក្រសួងសាធារណការប្រឌិតមើលទីមួយបញ្ហាសុខភាពធ្វើជាបន្ទាន់កន្លែងណាដែលអាចធ្វើទៅបានព្រោះកុំអោយតិចតិចខ្ញុំបាញ់ Facebook ទៅឯដំពូនីព័ត៌មានមកតែភ្លើងបុកឡានទៀតហើយហើយក៏សូមអោយបងប្អូនប្រជាពលរដ្ឋយើងប្រើប្រាស់ជាពិសេសគោរពកន្លែងខ្លះយើងអត់មានអាណាងនឹងអត់មានមនុស្សកន្លែងខ្លះមានហើយក៏នៅទៀតថ្ងៃមុនគេថតឲ្យខ្ញុំអាតែភ្លើងឈប់គេដាក់អាណាងហើយមានអ្នកដែលធ្វើតង្ជិញនឹងកាន់ស្រាប់តែម៉ូតូមួយមកជិះមកបុកប្រាស់នឹងទាំងមូលសូមប្រយ័ត្នទាំងអស់គ្នាព្រោះគ្រោះថ្នាក់ទី1ទៅត្រូវដោះបឋមភ្លាមព្រោះអាកម្រងដែលយើងធ្វើទៅថ្ងៃក្រោយដែលយើងអាចធ្វើស្ពានធ្វើអីកន្លែងឆ្លងកាត់វារយៈពេលមួយជុំនឹងវែងហើយប្រតិបត្តិការដោះអាមានស្រាប់នៅបច្ចុប្បន្នកន្លែងណាដែលខ្វះអានាងខ្វះមនុស្សផលិតមើលបាទមនុស្សមិនបាច់ចាំកង់ត្រាជាមួយក្រសួងសាធារណការបញ្ជូនពីភ្នំពេញទៅទេកន្លែងខ្លះមើលជាមួយបជាការពារនឹងមូលដ្ឋានឧបត្ថម្ភគាត់បន្ថែមឲ្យធ្វើការជាមួយអាជ្ញាធរស្រុកតែម្ដងនៅនឹងកន្លែងដើម្បីដល់ម៉ោងគាត់អាចជួយធ្វើបានខ្ញុំថានេះជាដំណោះស្រាយបដិសន្ធប្រឈមភ្លាមបាទឆ្នៃប្រឌិតយើងកុំចាំបាទយើងយកគាត់បដោះបដាលបង្រៀនឲ្យមានវិធីតាម Telegram
បាទព្រោះយើងបបតាមច្រកកន្លែងកណាត់ហ្នឹងរាប់រយកន្លែងបាទបើគិតជាមនុស្សរាប់ពាន់អ្នកបើយើងចាំទៅយកវត្រីយើងរាប់ពាន់ឬមួយក៏នេះច្រើនមើលនៅនឹងកន្លែងខ្លះកន្លែងណាធំចាំយើងបញ្ជូនពីកដាលទៅហើយថាវិការបានឆ្នៃហើយនៅក្នុងការធ្វើនេះបាទ